អស់រដូវកាលខែព្រីងទុំបងប្អូនគ្នានិយាយពីថាទុំខ្មៅឆ្អឹះពេញដើមតែម្ដងបងប្អូនគ្នាអើយហើយនេះនិយាយពីថាដើមមួយនេះវិញគឺថាឡើងឡើងសឹកអស់ហើយក្មេងៗជិះម៉ូតូមកក្រោយភូមិហ្នឹងក៏ឃើញក្មេងៗវាជុំជុំនឹងដើមហ្នឹងវាធ្វើស្អីវាខំតទៅជិះទៅមើលបងប្អូនគ្នាអើយគឺថាវាឡើងបេះព្រីងបេះឡើងអស់លីងមកមកក្រោយវាយឺតមួយជំហានបាទថាពួកខ្ញុំទៅថាដើមបេះព្រីងបេះអីចឹងគេថាមកទាំងភងចឹងហ្មងឲ្យតែថាឡើងដើមណាហើយគេថាដើមហ្នឹងដឹងតែខ្ទេចហើយនេះមកដល់គាត់ថាបានមួយមេឃលួចអាក្មេងៗបានមួយមេឃថាអូនឯងស៊ីឆ្អែតហើយទុកកបងស៊ីខ្លះមកហ្នឹងវាទុកឲ្យមួយមេឃប៉ុណ្ណេះឯងបងប្អូនគ្នា មកឲ្យអូននៅថាស្រែកពីថ្ងៃធម្មតាទេ ហេអាឆៃមួយឆាឆ្ងាញ់ទេ ញ៉ាំយ៉ាងម៉េចមើលតមាត់ទៅកាយញាត់កាយញាត់នេះបងប្អូនគ្នាប្រឡែងប្រឡេះដាក់ប្រឡេះដាក់ ហើយខែនេះគឺថាវាអត់ទាន់ពេញសម្បូរគឺថាដើមខ្លះក៏វាទុំដើមខ្លះក៏វាមិនទាន់ទុំអញ្ចឹងណាបងប្អូនគ្នាអើយតែបើថាយកទៅក្លុកជាមួយអំបិលម្ទេសរត់ទៅឆ្ងាញ់ទៀតតែខ្ញុំចូលចិត្តហូបចេះច្រើនជាងយើងដាក់មកក្តាប់មកក្តាប់អញ្ចឹងមកយើងអកអញ្ចឹងមកអូយនិយាយថាជាតិអំបិលជាតិហ្មងណាហើយទុំទុំអញ្ចឹងគឺវាអត់ចត់ទេគឺវាផ្អែមព្រីងណាហ្នឹងហើយឥឡូវថាយើងកុំបង្អង់យូរយើងឡើងទៅកប់ចុងគេដែរមើលខែលោកបានមួយមេឃពីរមេឃបន្ថែមទៀតអញ្ចឹងនោះនៅចុងឲ្យផ្លែផ្លែឡើងមែនទែនមកបងប្អូនគ្នាគាត់ថាដើរ មេខ្លះវារាំងទូអញ្ចឹងយើងឡើងទៅពិបាកខាច់យើងខ្លាចបាក់ធ្លាក់បាក់កងើបអញ្ចឹងបងស្អីហើយគេថាគាត់ជំនាញបងប្អូនគ្នាអញ្ចឹងគាត់ឡើងមុនខ្ញុំគាត់ថាមកបងទុកខ្ញុំអ្នកទៅវិញអញ្ចឹងថាអញឡើងទៅមុនសិនចាំឯងឡើងតាមក្រោយដល់ឡើងទៅ2នាក់បងប្អូនគ្នាមេឃព្រីងប្រប៉ិនក៏ដៃថាឡើងទៅក៏បាក់កឡាប់នេះឯងទៅធ្លាក់មកគាត់ថាគ្រប់ទឹកតែម្ដងអ្នកទទួលខាងក្រោមសៃហាគាត់អ្នកឡើងបេះខាងលើបងប្អូនគ្នាដោយសារតែមេឃហ្នឹងវារាំងទូចហើយសៃហាគាត់រាំងមេតរាំងទូចជាងខ្ញុំអញ្ចឹងខ្ញុំឲ្យគាត់ឡើងវិញខ្ញុំអង្គុយចាំត្រង់ឲ្យក្រោយនេះខ្ញុំទម្លាក់ឲ្យអស់មេដៃដៃនៅខាងក្រោមមីកឆាវាត្រង់ មកឡើងមកលើវិញមួយពីរបីតយកវារដាក់ បែកចាប់ដៃបានបាត់ ចូលវិញ បានទម្លាក់ទៅឲ្យអ្នកក្រមរើសអញ្ចឹងអ្នកក្រមនេះគេថាវាកំពុងតែអង្គុយចាំរើសចាំស៊ីនោះឯងតែថាតម្លាក់ទៅច្រើននៅពួកវាស៊ីអស់ហើយពួកវានេះស៊ីប្រណាស៊ីលឿនទៀតពួកនេះថាសេដាអង្គុយផ្សំដមក្របដមក្របនេះ វេលារួចគេនេះទៅបេះបានបដៃមកឲ្យស៊ីពួកគ្នាមានដួលរត់មកបុកនឹងកាមេរ៉ាឡើងប៉ើងតែម្ដងហ្នឹងហើយវាខ្លាចគេស៊ីអស់ពួកគ្នារឿងស៊ីរឿងចុកទុកចិត្តលើពួកវាទៅមហាប៉ិនហើយពួកនេះហ្នឹងហើយបើថាបានព្រីងបានអីទៀតស៊ីងឹបចោលនៅស្រុកស្រែមានអីទេមានតែប៉ុណ្ណឹងឯងពួកគ្នាមានតែផ្លែឈើព្រៃផ្លែធម្មជាតិផ្លែប្លុកអីប៉ុណ្ណោះឯង បើថាឲ្យដើរហូបហាងទំនើបហាងប្រេនហាងអីខ្ញុំគ្មានទេបាទក្រុមពួកខ្ញុំគឺធម្មតាធម្មតាចឹងឯងហើយសម្រាប់ក្រុមពួកខ្ញុំក៏វាមិនទៅស្អាតអីណាស់ណាដែរគ្រាន់តែយើងមិនអាចចូលចំណោមគេចោលអញ្ចឹងណាបើនិយាយពីរឿងខ្ញុំវិញដើរព្រៃដើរដើរឡើងខ្មៅដៃអស់ហើយដោយសារតែពាក់អាវដៃវិញហើយអត់ពាក់ស្រោមដៃហ៎10000ដាតវិញស៊ីព្រីងដាតឡើងឡើងព្រីងដាត10000ដាតរំដួមដល់បងនេះលៀនដាតមួយឃើញអត់ឡើងព្រីងអស់ហើយឲ្យសេដាលៀនអូដាតដូចពោះហ្នឹងសេដាបងនេះពីក្មេងចូលចិត្តបងនេះពេលដែលយើងហូបអាផ្លែព្រីងហ្នឹងហើយគេថាលៀនដាតដាក់គ្នាទៅវិញទៅមកមកឲ្យ មើលណាពណ៌លក្ខណៈដិតជាងអញ្ចឹងណាមកមើលផាឆេបសេហាញ៉ាំម្ដង ខ្មោចអញស៊ីដាក់ទាំងក្រាបទាំងក្រាបចៃស៊ីមិនទៀតវាស៊ីម្ដងមកក្រឹបវាញាក់ម្ដងមកក្រឹប អូយ តាដាក់មកទេ